ទូចអើយទូចនុំអ្នកយំរឿងអ្វីយំខ្វាំងចំណីឬយំព្រាត់ស្រីជាទីស្នេហាទូចអើយបើយំប្រព្រឹត្តសង្សារកុំទោចណាព្រោះស្នេហាយើងស្នេហ៍គ្មាននិស័យសូរិយាកងភ្នំទូចយំក្រៀមក្រំចាងចោលត្រនំយំរោគសង្សារទាំងយប់ទាំងថ្ងៃយំព្រួងតែខឹងនឹងព្រានចងរៃលួងលោមប្រឡៃគូកោផារតីកំពូលដួងចិត្តរឿងតូចនឹងខ្ញុំគឺរឿងតែមួយទូព្រួយក៏គ្មានគេជួយអាណិតព្រោះស្នេហ៍បាត់សូន្យរេចំបែកចិត្តអោគូជីវិតមើលចិត្តមិនយល់បានក៏មិនដល់នៅក្នុងនិស័យប្រាថ្នាឲ្យអាឡ័យស្រមៃឃើញអូនចិនដាសែនខ្វល់ឬមួយបងក្រឋានៈមិនដល់បានជានិមលយល់ថ្មថាពេជ្រលេចតាមសូរ្យាជួយអាណិតព្រោះស្នេហ៍បាត់សូន្យរេចំបែកចិត្តអោគូជីវិតមើលចិត្តមិនយល់ស្មានក៏មិនដល់នៅក្នុងនិស័យប្រថាអាឡ័យស្រមៃឃើញអូនចិនដាសែនខ្វល់រីមួយបងក្រឋានៈមិនដល់បានជានិមលយល់ថ្មថាពេជ្រលេចតាមសូរ្យា